ខ្ញុំខំតស៊ូរស់នៅទាំងវេទនាត្រូវខំរកលុយមករៀនខ្លួនឯងពេលខ្លះគេនាងក៏មិនថ្មីកំណត់សម្រាប់ដែលស្ទឹងមានចិត្តគឺជាជំរកដ៏មានតម្លៃដែលធ្វើឲ្យខ្ញុំប្រកបតស៊ូសម្រេចនៅក្តីស្រមៃរាល់ថ្ងៃខ្ញុំខំនិយាយដាក់ទឿនខ្លួនឯងឲ្យឧស្សាហ៍ញញឹមដើម្បីឈានចូលទៅផ្លូវជីវិតដែលពេញទៅដោយក្តីសង្ឃឹមតែមួយខ្ញុំនឹងខ្លាចជាមនុស្សល្អនៅក្នុងសង្គមហើយសង្ឃឹមថាខ្ញុំនឹងមានវាសនាក្នុងគូដូចគេដូចឯមួយដូចខ្ញុំជួបជុំដូចខ្ញុំមិនខ្លាច baby បាខ្ញុំដឹងថាមកបរំកូនមកធ្លាប់តែប្រាប់ពេលបាទៅនៃខាងដៃកូននៅពេលគុំនៅពីក្មេងកូនយំតាមបាក់ពេលមកទៅផ្សារឲ្យតែព្រលឹមមិនទាន់បបាតែងដល់ជុំទៅ